បាទសួស្តីអ្នកនរទាំងនេះនេះគឺជាម៉ូទ័រកាត់ដែកស្លឹកឬក៏ម៉ូទ័រកាត់ស័ង្កសី Makita model JN1601 ដែលភាសាអង់គ្លេសហៅថា Nippler អញ្ចឹងខ្ញុំនឹងធ្វើការបើកប្រអប់ឲ្យដឹងថារូបរាងម៉ូទ័រហ្នឹងវាយ៉ាងម៉េចហើយការហើយមុខផ្លែរបស់វាគឺយ៉ាងម៉េចបាទនេះស្ពើបង្ហាញពីការណែនាំបាទបាទឃើញហើយនេះគឺនេះដាក់ថា my steel 1.6 មីលីម៉ែត្រ stainless steel គឺ1.2ហើយគឺសមត្ថភាពរបស់វានៃការកាត់ហើយទៅនេះគឺ220 230 volt តង់ចង់នៃការប្រើប្រាស់អានេះគឺ 2.5 ampere ហើយតាក់ទងជាមួយអានេះគឺជាចំនួន watt របស់វាគឺ550 watt បាទចំនួននៃការកាត់ធ្នាក់ថ្មិញវានេះថ្មិញវានេះគឺរុញទៅរុញមកហ្នឹងចំនួន220 2200ដងក្នុង1នាទីបាទ make in japan នេះកងតាក់របស់វានេះគឺជាកន្លែងដោះដូរខ្ជុំនេះកន្លែងមុខរបស់វានេះយើងរុញចូលទៅក្នុងដៃសង្កសីបាទចំពោះវីដេអូខ្ញុំមានតែប៉ុណ្ណឹងឯងជាមួយនឹងម៉ូទ័រសម្រាប់កាត់ដៃសង្កសីហ្នឹងគឺ model JN 1601បាទសូមកុំភ្លេចចុច like និង subscribe ដើម្បីទទួលបានវីដេអូថ្មីទៀតបាទ